ចុយឈរយូរចុកចើងនេះទៅជាហុងដែរសម្រាប់ហុងដែរយើងក្រុមចាស់ទេតែអ្វីដែលយើងចាប់អារម្មណ៍គឺមីសេរីបាទគាត់ជាក្រុមថ្មីសម្រាប់រដូវកាលទី5នេះបាទសម្រាប់សមាជិកកីឡាករក្រុមមីសេរីបាទមានចំនួន11នាក់បាទតែជាជំរើសដំបូងយើងយកតែ5នាក់ទេអញ្ចឹងអត់ដឹងអ្នកណាខ្លះទេនេះអញ្ចឹងបើលឹះក៏ដកទៅបាទអញ្ចឹងមានឈុំផានិតយេនរនុតធីវន្ថៃបាទឆាតធីរ៉តលីរ៉ូស៊ីសបាទផាត់ម៉ាការ៉ាបាទនេះសម្រាប់សមាជិកបាទ
បាទសម្រាប់សមាជិកក្រុមហុងដាមាន5រូបដូចគ្នាបាទទី1វុតមករាទី2ណានគូជីបាទទី3ជាមេសាទី4រាកំេងនិងទី5ដែនស៊ូឌិនបាទបាទយើងនិយាយទៅមើលទីលានយើងវិញបាទកំពុងតែតបបាក់ខុសបាទហើយបាទបាទចាប់ជើងហុងដាញាក់មួយបាទអូខ្លាំងស៊ូតបាទលីចេញពីខ្សែការពារបានបាល់ជ្រុងលើកទី1របស់ហុងដាបាទលើកបាល់ចូលលីចេញបាទអត់តន់ចេញទេតែមកជើងទៀតចេញស្អាតបាទឆ្ងាយឆ្ងាយបាទបាល់ជ្រុងលើកទី2របស់ហុងដាបាទគាត់តែចូលគ្នាគៀបយកគេភ្ញួរក្រោយបាទលើកចូលក្នុងអត់មានអ្នកណាតែចំបាល់ចេញក្រៅបាទបាល់បានទៅខាងលីសេរីបាទបាល់ចេញបាទហូមីសេរីយើងចំណាំស្រួលបាទឯកស្ថានរបស់គាត់ Manchester United បាទហុងដាគាត់ឯកស្ថានគាត់សខ្មៅសុទ្ធមួយជើងបាទទប់ចប់មិនដែរខ្សែការពារពេលតុងស្បាច់ឡើងលើអត់ផុតទៀតបាទអង្គុយហើយលេខកើតទៀតបើបាទបាល់បានទៅខាងហុងដាជាបន្តទៀតលើកចូលផ្ទះចេញពីអ្នកចាំទីបាទអ្នកចាំទីខ្ពស់ល្អបាទខាងមេសេរីបាទបាល់ជ្រុងទៀតហើយលើកទី3ទី4ហើយមកផ្លែនបាទខាងហុងដាបាទលើកចូលបាទជួមគ្នាបាទបានទប់វិញមិញតាមមកគ្រូចេញមកចំមេសេរីអូឡើងផ្ដាច់ឡើងលើតនេះតនអត់តនទេបាទបាទលឿនពេកតាមមកបាទគោលគិកខាងហុងដាបាល់ចោលជើងហុងដាបន្តទៀតបាទឆាបយកពីមីសេរីអត់បានបាទឥឡូវជួតហុងដាដាច់ពីខ្សែការពារមីសេរីឡើងមកលើបាទបញ្ជាក់សមាជិកគណៈដឹកនាំរបស់ហុងដាគឺលោកឈុនរដំបាទបាទពោះអានបាទបាទក្រុមទី2បុកទៅបុកមកអបុកទៅបុកមកទេតែមិនតន់មានក្របបាល់ទេបាទបងសំលៀងអត់តន់មុតសម្រាប់ខ្សែប្រយុទ្ធបាទលើកចូលកណ្ដាលចប់ជើងបាទផ្ដាច់មួយទៀតពីមីសេរីចំពោះអាពៅនៅក្រៅនោះបាទបាទចេញមកខាងហុងដាបាទលើកចូលគោលបណ្ដោយបាទមិនដែរនៅចាំទីកលេងបាទបាល់ចេញក្រៅបាទបាល់ចេញមកខាងហុងដាបន្តទៀតលើកចូលគោលបាទអត់ទេនៅតែតប់មុខទីនឹងបាទអូឡើងបាទតប់ពីខាងហុងដាមកវិញទៀតហើយបាទតែមួយតែសេរីបាទផ្ដាច់ចេញខ្សែការពារមីសេរីបាទជាងបានបាល់ជ្រុងជាលើកទី6បាទហុងដាបុកយកបាល់ជ្រុងច្រើនណានេះបាទលើកជួរផ្ដាច់ខ្សែការពារទៅចំជើងហុងដាផ្ដាច់ទៅក្រៅបាត់ហើយបាទចេញពី goal kick ខាងមីសេរីបោះមកអត់យល់ចិត្តគ្នាបាល់ចេញក្រៅបានទៅខាងហុងដាបន្តទៀតបាទ
បាទយើងឃើញនៅខាងឯស្ថានខាងហំដាគាត់មានឈ្មោះមានលេខមានអីត្រឹមត្រូវបាទសួរមើលបាទលើកចូលគោលាពីខ្សែការពារបាទខាងមីសេរីចាប់អរំលើខ្សែការពារបបាត់បាទរឹងមាំមែនតើដោយកំផែងចិនអញ្ចឹងបាទលើកចូលបាទអត់មានប៉ះអ្នកណាបាទចេញក្រៅសូមអរគុណដល់បងប្អូនដែលយល់ពីបរិស្ថានបាទបើចង់លេងបានយូរបាទជួយសម្អាតបរិស្ថានរបស់គ្នាបាទបាទលើស5វិនាទីបាទអញ្ចឹងបាល់ពីបាល់ចេញបានទៅខាងហុងតាវិញបាទលើកចូលបាទចាប់ជាប់ជីវិតយ៉ាងទីទេអត់ចោលបាទបានបាល់ជ្រុងបាទទៅទៅហុងតាបុកយកបាល់ជ្រុងបាទបាទលើកចូលមកជាប់ខ្សែការពារទៅសុទ្ធមួយជើងបាទប្លុកជាប់ពីអ្នកការពារទៀតបាទខ្ញុំមិនទេទៅសារទេបាទខ្សែការពារខាងមីសេរីល្អមែនទេមកបាទបាល់ចូលអត់ចប់ទេយោបាននេះបាទឆាបានពីលីវរីអូលេងលឿនបាទហត់ធើតើទេហើយបាទតើទេហើយមិនហេមិនហេយោបាឲ្យសុខណាខោហុកបាល់លីរ៉ាប់អើយឱកាសឱកាសមានឱកាសប្រាក់មិនហ្នឹងបាទលើបាល់ចេញខាងហុងតាលើចូលកដាលមកបាទលេងមួយមួយទាញពវលបាទឆាបានទៀតហើយបាទយំហើយញឹកមួយចេញក្រាបាទបាល់បាល់ចេញទឹកខាងមីសេរីលើចូលកដាជាប់លេខ10បាទលេខ7តែឥឡូវលេខ10លេខ1 2 1ចោកជុកវិញបាទលេខ7ឆាប1ផុតទេបាទផុតបាត់ហើយអស់ស្ពីតបាទបាល់ចេញបានទឹកខាងមីសេរីបាទមីសេរីនេះតបបាល់លើកឡើងលើឆាឆាយមកអូខេល្អមែនតែយកបានអត់អត់តន់ទេបាទបាល់ចេញពីកាប់ពីតែនលើកចូលក្នុងជាប់មីសេរីអូសឡើងបាទ1 2ផ្ដាច់បាទផ្ដាច់ទៅក្នុងដាជាប់ខ្សែការពារមីសេរីបាទអូសាលោកភ័យអើបើបាទជើងនោះខ្ពស់ពេកបើហើយបើយើងចាប់អារម្មណ៍វាឯស្ថានក្រុមទី2វិញគឺប្រេងតែម្ដងបាទពីចុងសក់ដល់ចុងជើងមានមួយសេតហ្មងបាទបាទស្វ័យជើងទាំងអស់បាទសរសើរបងប្អូនបាទសូមសរសើរដល់ថ្នាក់ដឹកនាំក្រុមទី2ដែលបានរៀបចំបាទកីឡាករបានល្អបាទបាទបាល់ជ្រុងបានការហុងដាទៀតហើយបាទអត់ចំគោលដៅទេបាល់ចេញក្រៅបាទបាល់ចេញពី goal kick មេសសេរីបាទបាទទុកបាល់ចូលផ្នែកមួយចូលចេញនេះចូលចេញបាទពីក្រុមស្រាក់វិញអាលេខ7 freestyle នេះទៀតយ៉ាងកាត់លឿនទៅគ្នាចេញពីលេខ7អូមិញបើលេខ7យឺតតែ5ទុកបាល់ជាប់អត់ដឹងទេចេញទៅចោលហុងដាគ្រូប្រត្រាំងបាល់ចេញក្រៅដឹងមែនបាទហើយដែរបាល់បានទៅខាងមីសេរីបាទលេងទៅខាងហុងដាទេបាទនិយាយរួមទៅហុងដាគាត់មានលេខ7 2នេះអញ្ចឹងដូចរឿងស្មុគស្មាញបន្តិចបាទបាល់ឡើងលេខ7 2បាទទុកជាប់ពីខាងហុងដាលេខ10
លេខ10វាអត់ថតទេមីសេរីឆាប់បានយកមកហាត់ផងមកហៅបាទមកទៅណាគោចូលទៅណាមកចង់គោលដៃទេបាទចាប់បានពីអ្នកចាំទីមីសេរីគូបឡើងឆ្ងាយមកអស់ហុកណាលោតេដល់ដល់ទុបមួយយកមិនដែរទី1ចេញទេអត់ចេញគោចេញបាទលើកឲ្យគ្នាបាទស្មារតីសុទ្ធណាបើប៉ះឲ្យគ្នាឡើងអូយកបានបាទបានចេញបានតាហុងដាជាបន្តទៀតចេញពីលេខ7ពត់មកជើងខ្លាំងចូលកណ្ដាលលុបជាប់បាទបំប៉ោងចេញពីលេខ10ហុងដាបាទបាល់បានខាងមីសេរីបន្តទៀតតចូលគោលទេមកបាទលុបតែមួយអត់ដល់បាទមិញទៅខ្ពស់ត្រឹមតែ1ម៉ែត្រទៀតដល់បាទគប់ចេញពីអ្នកចាំទីហុងដាមួយមួយបាទបាទចេញក្រៅបាទមកទៅលើស្ពតបាទចេញពីហ្នឹងធម្មតាបាទសាឌីរ៉ូបតៃក៏លើសបាញ់ហ្នឹងបាទមិញយកឆាប្រទេសលទ្ធផលខ្លួនឲ្យសាញ់អាចទៅសុខទៅអាចទៅចូលទៅបាទអញ្ចឹងលទ្ធផលរបស់អសនយើងជាក់ស្ដែងមែនហ្នឹងមីសេរី1ហុងដាគុំទីសិនសម្រាប់ពិចារណាបាទបាល់កាយចេញពីខាងហុងដាជាលើកទី2បាទញាក់1ញាក់2បាល់ចេញក្រៅបាទចេញមកខាងមីសេរីបាទមីសេរីហាក់មានសភាពអូមានទឹកចិត្តឡើងវិញបាទអូហូកាន់មានប្រាក់លើកទី2នេះធ្វើបានសម្រេចហើយបាទគប់ចេញពីដៃចាំទីយកហងបានបាទមកហើយមកហើយញាក់មួយញាក់ពីរបាទជាប់ដាក់ទី2បាទបាទចេញទៅបាទចេញហើយអូនេះបាទបាល់អត់ចេញវិញអូសូទៅក្នុងទីវិញបាល់បានកាហុងដាអត់ចេញលើកចូលក្នុងអត់នេះថែមបាល់ចេញក្រៅបាទបញ្ចប់តង់ទី1ជាប្រសិនបាទលទ្ធផលមីសេរី1ហុងដា0បាទសំដៅកន្លែងយើងកាន់ផលទីវិញវិញយើងបាទសូមអរគុណដែលមកជួយចូលរួមអនាម័យបាទដើម្បីការប្រកួតរបស់យើងបានយូរអង្វែងទាំងថ្ងៃមុខទៀតបាទព្រោះផ្លាស្ទិកវាធ្វើឲ្យយើងបាទមានបញ្ហាសុខភាពយើងខ្លាំងណាស់បាទយើងត្រូវចេះគ្រប់គ្រងបាទបាទសូមក្រុមមនុស្សកណ្ដាលភូមិខ្ញុំហើយនិង Friendship បាទសូមអរក្រោយទុកដាក់តាមដើម្បីបាទលើកឈ្មោះនិងពិនិត្យកម្ដៅបាទឡូហេអើយនៅនេះក្រៅពីកលាករនឹងគ្រូបង្វឹកកុំឲ្យគេចូលអឺស្បីមកខាងក្រោយនេះចុះចុះដៃខ្ញុំអត់ចុះដៃចុះខ្លួនចុះចុះចុះ
ាទចូលទីលានដើម្បីត្រៀមប្រកួតនៅតង់ទី2បាទអត់ចំក្រាមត្រាបានផ្លែបាទដាក់ឡាយមួយបាទឡាយបាទឡាយខ្ញុំតឡាយស្រួយខ្ញុំមកទីស្រួយខ្ញុំបងបានចូលសេអត់ប្រាប់ហីຕົកខ្ញុំអុយចុយបីមើលមកបាក់ទេបាទជួយមករឿងល្ងិតមកអត់សូវច្បាស់បាទសូមស្វាគមន៍សម្រាប់ក្រុមទី2នៅតង់ទី2បាទខ្ញុំការប្រគួតរបស់យើងរៀងស្លូបន្តិចបងរើថ្ងៃបាទបងបងក៏ក្រៅដែរបាទផ្ដាច់ចេញពីខាងហុងដាបាទបាល់ចេញក្រៅបាទបាល់បានទៅខាងហុងដាក៏ដែរបាទបាល់តតចេញបានទៅខាងហុងដាតតចេញពីជើងលេខ8បាទតលាក់មកក្រៅ11ឲ្យលេខ7លេខ7ប៉ះឲ្យ35បាទហុងដាអញ្ញាមួយផុតទេអត់ផុតទេបាទអានេះយ៉ាប្រើយក្នុងឡប់បាទបាល់ចេញបានទៅខាងហុងដាបន្តទៀតបាទតតចេញពីលេខ35ឡើងទៅហើយទម្លាក់ឲ្យអត់ផុតទេចាំមីសេរីឃ្លាមួយជន់តែជើងអត់ចាំបាល់មិញបាទបាល់បានទៅខាងមីសេរីបាទបាល់ចេញទៀតហើយបាទក្រុមទី2បាល់ចេញដូចញឹកដល់ហើយបាទបាទតតបំផ្លោអត់ផុតទេបាទចប់ជើងលេខ8ហុងដាលេខ7ឆាបានសុទ្ធយកឆ្លងមកជើងប្លុកជាប់ពីខ្សែការពារល្អមែនទេបាទបាល់បានទៅខាងហុងដាជាបន្តទៀតបាទបាល់ចេញអាស្ដាប់អញ្ញាកណ្ដាលបូនបាទកុំវឹងទៅជាមួយបាល់ពេកបាទបាល់ចេញពីជើងហុងដាលើកចូលទីបាទបាល់មិនស៊ីស៊ីនបាទប៉ាន់ហ្គោលបាទចូលក្រឡាជើងបាទទីទីនេះបាល់អត់មានបញ្ហាទេអត់មានលទ្ធផលទេក៏ប៉ុន្តែបាល់ប៉ះជើងអ្នកចាំទីអញ្ចឹងជាប៉ះនឹងគឺគេគិតក្របហើយបាទអញ្ចឹងលទ្ធផលបន្តអសនហុងដា1មីសេរី1បាទហើយហុងដាចាប់ដើមមានទឹកចិត្តអីបាទ35 35 7 35តតចូលបាទជាមួយគ្នានេះចាំទីចាប់បន្តមួយទៅណាបាទខ្សែកាពីឡើងមកឆ្ងាយបាទបាទបើចេញមកគេហុងដាខ្ញុំមានអត់ខ្ញុំយកទៅផ្ទះហើយអាយដងម៉ៅដងអត់ហ្នឹងម៉ៅមិនបាទអីគេបងម៉ៅដងអត់អីគេបាទប្លុកជាប់នេះចាខ្សែការពារមីសេរីបាទលើកបាល់ចេញជាបន្តទៀតដល់លេខ3ហុងដាបោះចូលក្នុងលេខ7ឆាបានពីមីសេរីទៅជួបបន្តផុតទេបាទអឺឆាបានពីហុងដាវិញទៀតហ៎បាទទៅជួបអត់ល្អបាត់គ្នារត់តែប្រតុកបាល់អត់បានចេញទេមីសេរីផ្ដាច់ចូលកណ្ដាលសិនឆាបានទេបានទេបាទបានពីមីសេរីជាបន្តទៀតបាទយើងសង្កេតមើលឃើញចាខ្សែការពារមីសេរីល្អមែនទេបាទ
គាត់លុកយូរអស់អស់តែនោះបាទចេញពី goal kick មីសេរីលេង1 2 មកទីបាទអីថាបានពីលេងពើឆ្វេងឆ្វេងកាត់ចូលអត់មានអ្នកណែនមីសេរីដូចនឹងប៉ះទឹកមួយនេះចេញទៀតហើយបានទៅខាហុងតាបាទបាទថែមទឹកថែមអីផងបាទលោកគ្រូបង្វឹកកំប្រើគ្នាខាងពេកប្រយ័ត្នដាច់ទឹកគ្នានេះមើលមកទីថ្ងៃបាទបានចូលទៅហុងតាទៅជួបទៅនេះមកចេញពីមីសេរីបាទចេញក្រៅបាទបានជុំបានទឹកនេះហុងតាបាទជុំហោដាលើបចូលតែម្ដងមីសេរីនេះអត់ទៀនទេបាទgoal kick មីសេរីមកចេញពីអ្នកចាំទីទៅកំ្លោងចូលកណ្ដាលទុកជាប់ទេអត់ជាប់បាល់ចេញក្រាស់បាល់ចេញមកកងដាទីទៅវាជូនឲ្យ35លេង7បាទផុតទេអត់ផុតបាទមីសេរីឆាប់បានណាបាទរត់តាមគេត្រុកត្រុកអត់រោបាល់ទៅបាទបាល់ចេញក្រៅបាទគោគីកទៅខាងហុងដាបាទសុំជំរាបផងដែរបាទអុយ11នឹងខាងឆៃយើងលេងរូបមន្តបែបលីកបាទលីកគឺយើងអត់មានខ្វាយទេបាទគឺចប់ហើយសុំបន្ទុបាទអ្នកណាបានបន្ទុឆ្នាំនោះគេលេខ1ណាខ្ញុំបន្តលេខ2លេខ3តាមនឹងមកក្រុមស្រីហើយអត់ប្រត្រៃខ្វែងតែមានប្រពុយមួយនេះបាទអើផ្ដាច់ចេញមកជើងពីអ្នកចាំទីមីសេរីចេញកាយបាទបាល់បានទៅកាហុងតាជាបន្តទៀតបាទតបចេញពីសុខកណ្ដាលលេខ11ហុងណាលើកចូលកណ្ដាលបាទលើកចូលទីទេជាប់លេខ7ឆ្កឹះតិចចូលទីប្លុកជាប់ខ្សែកាទេតែតមកបានចេញក្រៅបាទបាល់ជ្រុងឬក៏យ៉ាងម៉េចលោកគ្រូបាទបាល់ចេញចំហៀងទេលើកចូលគោពីចេញពីអ្នកចាំទីបាទគ្នាផ្ដាច់មកជើងពីខ្សែកាពេបាល់ចេញក្រៅទៀតបាល់លើកពីលេខ7ហុងតាហ្វូជីងបាទលើកចូលទៅតែដល់ក្បាលពីខ្សែកាពេមីសេរីអូឡាហើយដាក់ទៅវិញហើយមួយស្មាអត់ផុតទេបាទហ្វូជីងហើយទៅមួយឆ្នាំបានអត់ដឹងធ្វើម៉េចបដូរខ្លួនដើម្បីប្រឈប់សកម្មភាពបាទបាទចេញក្រៅបានថ្ងៃហុងដាជាបន្តទៀតបាទលើកចេញពីលេខ18បាទផ្ដាច់ពីខ្សែកាពីបាទចេញក្រៅជ្រុំមកសាទៀតបាទលើកចូលបន្តទៀតផ្ដាច់ពីខ្សែកាពីលើកបន្ថែមទៀតបាទចេញក្រៅបាទគោឈីកអេលឿនលឿនទៅខាងលើបាទទុកជាប់ទេអត់ជាប់អត់ផុតហ្វូជីងឯងបាល់នេះគោះទៅខាងមួយបាទចេញមកចំហៀងបាល់បានកាហុងតាមួយនេះ
បាទសូមគោរពអរគុណដល់បងផលលោកបាយនៅក្នុងសាលារៀនវិទ្យាល័យស្រុកឯកខ្ញុំបាទបានឧបត្ថម្ភដល់ក្រុមបងបាយទៅវត្តកៅនៅទឹកសុខចំនួន2យួរបាទសូមអបអរសាទរឲ្យជួបបងឲ្យបានរកទទួលទានមានបានបានមួយបាទទៅចូលទៅញ៉ាំបាយបានកាន់តែច្រើនបាទសូមជម្រាបផងដែរបាទបងប្អូនអាចជួយឧបត្ថម្ភតាមក្រុមបាទមិនបាច់ឧបត្ថម្ភគណៈកម្មការក៏បានដែរបាទឧបត្ថម្ភតាមក្រុមបាទក៏ល្អដែរព្រោះឯក្រុមខ្លាំងជាពិសេសអុយ11នេះវាអាចខ្វះទឹកបាទបាទយើងងាកទៅមើលលើទីលានយើងវិញបាទហុងតាគុំក៏ដាក់កាក់ទីសុខមែនទែនបាទទៅលើមីស្រីលើកចូលមកផ្ដាច់ពីខ្សែការពារបាទហើយដាក់បាត់រៀងហើយនេះស្ដាប់បានហ្នឹងណាក្រុមមិនទេមកបាត់រៀងឯងចែកយកមកឯងឯនៅហ្នឹងឯងឲ្យកូនក្មេងដាក់បាត់អីអីស្ដាប់បានហ្មងបាទលើបាល់ជំនាញមកខាងមីសេរីម្ដងបាទតតចេញពីខ្សែការពារឡើងទៅលើលេងវ៉ាន់ធូបាច់ចេញហងណាអត់បាត់ផុតទេបាទតតឡើងមួយស្រាមួយកោសុទ្ធតតការផោទីរ៉ាទៅបាទខាតខ្សែការពារបាច់ចេញមកវិញបាទសូមអរគុណលោកគ្រូបាទរឿមវណ្ណៈបាទជួយឧបត្ថម្ភទឹកសុខពីយួរដល់ក្រុមអន្លង់ត្រដាក់ភូមិខ្ញុំអូមកសាទរជូនពរពរឲ្យលោកគ្រូបាទមានកម្លាំងមាំមួនបាទពួកអីលោកគ្រូអត់រស់ស៊ីទេបាទឲ្យលោកឡើងគីឡូខ្លាំងណាស់បាទបាទចេញទៅជើងហុំណានិយាយទេខាងក្រៅសម័យនៅក្នុងបាទខាងក្រៅទេគូមើលអត់ឃើញនៅខាងនេះបាទរៀងបាំងបន្តិចបាទបាល់ជ្រុងជាបន្តទៀតបាទខាងហុងដាបាទបុកមែនទែនបាល់ជ្រុងហុងដាបាទលើកចេញមកចំខ្សែការពារជ្រុងជាលើកទី100បាទការពារដូចក្រុមអៃស្លែនកាល់វើខាក់ចឹងមីស្ទ្រីដៃបែរឡើងការអានឹងកាត់លឿនបងអានឹងកាត់លឿនមកមិញហុងដាអូនកីឡាករអង្គុយអូនអត់មានភារកិច្ចប្រជែងក្រុមសុំអង្គុយចុះអូនអូនវាយ៉ាងបានកាត់លឿនហើយបុកបុកទៅតែបានពីរនេះអត់ទេចូលអាចចូលមិនចូលអត់ដឹងទេសំខាន់អ្នកតតនិងអ្នកចាំទីបាទសូមអរគុណអូទូអរណាស់ហ្គោលបាទរត់ឌឺទៀតហ្គោលបាទបាល់បានទៅកាន់ហុងដាយទៅទៀតសុទ្ធបញ្ចូលគឺផ្នែកពីអ្នកចាំទីបាទវ៉ាចប់ការប្រកួតបាទលេខ7ដល់ស្ដាយណាអូនទៅកណ្ដាលចាប់ដៃញៀវចូលចាប់ដៃនេះមិនភ្លាមហើយសំខាន់សារាបងបាទជួយសម្អាតបរិស្ថានប្រទេសយើងបាទជាពិសេសប្រទេសឡាវនេះមិនមែនតែជារបស់យើងលេងថ្ងៃនេះ